នឹងឲ្យបងប្អូនមកដល់ទៀតហើយបងប្អូនបាទទឹកគ្រឿងបងប្អូនមានកំប្លោកមានការស្នោអីចឹងបងប្អូនបាទតំរាំងឥឡូវនេះទឹកគ្រឿងធ្វើឲ្យអស់បងប្អូនបាទដាក់គ្រឿងចឹងចាំដាក់ក្រូចអីចឹងបងប្អូនបាទអូតំណងបងប្អូនឲ្យឈ្ងុយដាក់ដែកដីអញ្ចឹងបងប្អូនបាច់ក្រូចបាច់ក្រូចនេះបងប្អូនដាក់ដែកដីលឹកខាត់បងប្អូនបាទត្រីខបងប្អូនបាទធ្វើតែត្រីខហ្នឹងហើយបាទក៏វាចូលជាតិចឹងទៅដាក់ម្ទេសតិចទៅបាទរសជាតិឆ្ងាញ់ហើយបាទអត់មានម្ទេសអត់ឆ្ងាញ់ទេបងប្អូនបាទនេះបងប្អូនពេញមួយចានបឹបបងប្អូនដាក់ការស្នោការកំប្លោកបងប្អូនបាទដាក់ការកំប្លោកឲ្យម៉ាត់មើលរសជាតិប៉ុណ្ណាបងប្អូនអែមមកគេដល់បងប្អូនឆ្ងាញ់បាទតែឆ្ងាញ់បងប្អូនទឹកគ្រឿងត្រីខបាទប្លែកមាត់តិចហ្នឹងបងប្អូនបាទឆ្ងាញ់មិនធម្មតាដែរបងប្អូនបាទអូអែបមកគេបងប្អូនស្មួយស្ពៃកញ្ញាញ់អីចឹងដាក់ការស្នោលាយមកបាទមាន 3-4 មុខបងប្អូនបាទលក់រសជាតិមិនធម្មតាទេបងប្អូនបាទឆ្ងាញ់អត់ដែលបានធ្វើហូបសោះទឹកគ្រឿងត្រីខយើងហ្នឹងឥឡូវធ្វើហូបម្ដងឆ្ងាញ់ថ្ងៃក្រោយធ្វើបានទៀតបងប្អូនបន្លែមកកញ្ច្រែងដាក់ម្នាក់ឯងមាត់លេវแล้วបាទនេះខ្ទឹមបារាំងមានកំប្លោកមានការស្នោបាទគ្រប់មុខនឹងរសជាតិអែមបងប្អូនបាទដាក់ម្ទេសមួយម៉ាត់មើលវាមិនតែក្តៅមាត់តែហ៊ានហូបច្រើនបងប្អូនម្ទេសបាទហូបច្រើនទៅជាក្តៅកាពះបាទខ្ទឹមបារាំងបងប្អូនអាហ្នឹងហូបទៅធូរពោះបងប្អូនបាទខ្ទឹមបារាំងទៅការស្នោការកំប្លោកបងប្អូនបាទការកំប្លោកហើយដល់ការស្នោវរខបងប្អូនបាទអរគុណបងប្អូនដែលបានតាមដានវីដេអូខ្ញុំពីដើមរហូតដល់ចប់